ករណីបាញ់បោះបាទដូចរឿងចិនហុងកុងអញ្ចឹងគឺគឺនៅកណ្ដាលទីក្រុងភ្នំពេញតែម្ដងបណ្ដាលឲ្យរបួសធ្ងន់ស្រាលមនុស្សចំនួន 2នាក់ការពីយប់ថ្ងៃទី 10 សំតុកការពីយប់ម៉ោង 10:43នាទីថ្ងៃទី 21 ខែមករាឆ្នាំ 2016មករាឆ្នាំ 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 2016មករាឆ្នា
ត្រូវបានកម្លាំងកងរាជអាវុធហត្ថសាសួរនិងកសាងស្មុំរៀងចាត់ការតាមនីតិវិធី